នំពងទាធ្វើពីពងមាន់នេះបើបានហែកញ៉ាំដែលក្តៅនៅកន្លែងគេដុតហ្នឹងនិយាយពីថារសជាតិមួយគុណនឹងពីរហ្មងហើយខ្ញុំវិញញ៉ាំឡើងចង់ម្លៀនដងឯងនៅតែឆ្ងល់រឿងគេហៅនំហ្នឹងនំពងទាតែធ្វើពីពងមាន់ហ្នឹងឯងហើយនំពងទាធ្វើពីពងមាន់នេះវិញណាអ្នកទាំងគ្នានិយាយពីថាតុនជាងខ្នើយកោយទៀតយីមែនហើយខ្ញុំឲ្យតែមកលើ Castella ម្ដងណាក៏ខ្ញុំទិញសឹងតែគ្រប់រសជាតិដែរគាត់មានប្រមាណខ្ញុំទិញប៉ុណ្ណឹងមុខតែម្ដងមិនថាទាំងពេលមកថតមិនមកថតទេអอร์ដឺញ៉ាំជាប្រចាំហ្មងនិយាយទៅแฟนខ្លាំងខ្លាំងហ្មងពេលខ្លះទិញនំមួយទៅអង្គុយញ៉ាំម្នាក់ឯងមិនស្ទុះភ្លេចខ្លួនអស់ហើយយីមែនណាតុនលក្ខណៈតុនល្មើយហ្មងហ่ะមិនមែនធំតែពេលលើកចុះពីឡថ្មីថ្មីមកនឹងតុនទេណាຕົកចោល2 3 4 5ម៉ោងក៏នៅតែតុនដែរខ្ញុំនិយាយមែនຕົកចោលមួយថ្ងៃទល់ល្ងាចក៏នៅតែតុនដែរមកថ្ងៃនេះគឺគាត់កំពុងតែកាត់នំរសជាតិស្លឹកតោយហ៎ចូលជាមកដល់តាន់ពេលគាត់កំពុងតែលើកចោះលើកកាត់ហើយក៏ថតឲ្យអ្នកទាំងគ្នាមើលបន្តិចទៅជាពីខ្ញុំមកឆ្ងល់លើឆ្ងល់ឆ្ងល់តាំងពីស្គាល់ហាងនឹងមករហូតដល់ឥឡូវនៅតែស្រាយចងល់នឹងមិនចេញហ្មងអារឿងនំពងទាធ្វើពីពងមាន់នឹងឯងអ្នកទាំងគ្នាខ្ញុំឆ្ងល់មិនគេមិនព្រមហៅនំពងមាន់ទៅបើធ្វើមកពីពងមាន់អញ្ចឹងឲ្យបងម្ចាស់ហាងគាត់ក៏បានប្រាប់ថាដោយសារតែតលៀមតលប់តាំងពីដើមមកគឺហៅតែនំពងទានំពងទាអញ្ចឹងក៏បន្តហៅនំពងទាទៅតែគ្រឿងផ្សំដែលយកមកធ្វើនំនេះគឺជាពងមាន់ទេមិនមែនពងទាទេណាអ្នកទាំងគ្នាបាទរសជាតិសូកូឡាគេនេះវិញមានទាំងសូកូឡាដែលគេវាយចូលជាមួយនឹងម្សៅហើយមានទាំងពីខ្វាប់សូកូឡាដែលដាក់លាយជាមួយនឹងសាច់នំធ្វើឲ្យយើងញ៉ាំទៅប៉ះឆប់ឆ្ងាញ់ណាហើយនេះគឺជារសជាតិទៀតហើយដែលខ្ញុំចូលចិត្តក្រៅពីឆីហើយនឹងរសជាតិដើមទៅសូកូឡាហ្នឹងឯងអ្នកទាំងគ្នា The best ហ្មងហើយសូកូឡាគេអត់ផ្អែមខ្លាំងពេកទេនិយាយទៅមិនតែសូកូឡាហ្នឹងទេគ្រប់រសជាតិគឺផ្អែមល្មមអត់ផ្អែមខ្លាំងមកធ្វើឲ្យយើងញ៉ាំស្រួលញ៉ាំអញ្ចឹងណានេះបើញ៉ាំភ្លេចខ្លួនអត់មានអ្នកណាហាមណានំមួយហ្នឹងខ្ញុំញ៉ាំអស់តឯងមែនណាអ្នកទាំងគ្នាហើយសម្រាប់អ្នកដែលមិនសូវចូលចិត្តរសជាតិអីច្រើនចូលចិត្តរសជាតិឆ្ងុយក្លិនឆ្ងុយរសជាតិដើមអីចឹងអាចហៅរសជាតិដើមក៏បានដែររសជាតិដើមនេះគឺទន់ល្មើយហើយឆ្ងុយខ្លាំងមែនតើហ្មងឆ្ងុយក្លិនពងមាន់ក្លិនគ្រីមក្លិនអីដែលគេវាយចូលគ្នានឹងនិយាយទៅគឺគ្រាន់តែគេកាត់នំនឹងមកខ្ញុំសឹងទៅថាសុំគេហែកញ៉ាំភ្លាមៗហើយឃើញនំដែលបងនីហែកហ្នឹងគឺគេទៅតែកាត់នៅមុខហ្នឹងទេចាក់ស្ដាយខ្ញុំមកកំងយកទៅផ្ទះទេអ្នកទាំងគ្នាតែឃើញគាត់ហែកតំណងពេកមុននឹងច្រកយកទៅផ្ទះសុំភ្លុកមួយមុខមួយម៉ាត់សិននេះគឺថាទុនល្មើយដូចខ្នើយអញ្ចឹងណាចង់ទុនជាងខ្នើយកោយមានចំនួនទៀតណាអ្នកទាំងគ្នាហើយបើនិយាយពីការកាត់នំរបស់គាត់វិញគឺសិតតែមានក្បួនមានខ្នាតមានបន្ទាត់មានអីវាស់ត្រឹមត្រូវល្អនិយាយទៅទិញទៅអត់ខ្លាចលើអត់ខ្លាចខ្វះទេពីម្ដុំទៅម្ដុំគឺស្មើគ្នាតែម្ដងដែលឃើញគាត់កាន់នៅដៃអញ្ចឹងមានមួយកបិតមួយម៉ែត្រគឺគាត់យកមកសម្រាប់វាស់ហើយហើយគ្រប់នំគឺគេមានត្រាសម្គាល់របស់គេបើរសជាតិនេះវិញគឺជារសជាតិឈីសនឹងឯងខ្ញុំមកលើកណាក៏ទិញរសជាតិនឹងដែរទោះជាឃ្លានរសជាតិផ្សេងក៏ត្រូវតែមកដល់ឃើញអាហ្នឹងទិញអាហ្នឹងយកទៅមួយមុខដែរដោយសារចូលចិត្តឈីសហ៎គ្រាន់តែកាច់មកឈីសហូរឡើងតាយមកអ្នកទាំងគ្នាឈីសគេដាក់ជាពីរសតប់អញ្ចឹងណាអ្នកដែលចូលចិត្តស្រួយលើទុនក្នុងអីខ្ញុំ recommend Macadamia នេះហ្មងនេះអាគេដាក់គ្រាប់ Macadamia នៅពីលើហ្នឹងញ៉ាំទៅវាបានស្រួយស្រួយអាគ្រាប់ Macadamia ហ្នឹងនៅខាងលើហើយសាច់នំវិញគឺទុនល្មើយនិយាយទៅយើងទទួលបានអារម្មណ៍ពីស្រួយខាងលើហើយទុនខាងក្នុងហើយជាពិសេសអាគ្រាប់ Macadamia ហ្នឹងគឺឈ្ងុយខ្លាំងមែនតើអ្នកទាំងគ្នាហើយស្នូគេហ្នឹងក៏គេមានគ្រាប់ហ្នឹងនៅកតាហ្នឹងខ្លះខ្លះដែរគ្នាហ្នឹងថាទិញនំយកទៅផឹកតែអីទេនេះមិនតាន់បានតែផងបងនាងញ៉ាំនំចង់ឆ្អែតបាត់ទៅហើយមែនញ៉ាំតែនៅនឹងទេណាជិះតាមឡានញ៉ាំតទៅដល់ផ្ទះហ្មងអ្នកតាគ្នាអញ្ចឹងប្រចាំម្ដងទៀតបើសិនជាអ្នកតាគ្នាចង់ញ៉ាំនំពងទាធ្វើពីពងមាន់ដូចខ្ញុំអាចមកលើ Castella ទូកកបាននិយាយទៅនំដែលទុនជាងគេបំផុតដែលខ្ញុំធ្លាប់ញ៉ាំគឺនៅនឹងឯង